សម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតោរតនតយេសៈខ្ញុំបកណ្ណាផងសូមលើកកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះបរតនត្រៃទាំង3មានព្រះពុទ្ធត្រតព្រះធម៌និងព្រះសង្ឃរតនោសិក្ដីគ្រប់សក្ការៈហើយក្រៃលែងសូមនមស្ការចំពោះសម្ដេចព្រះសង្ឃព្រះសង្ឃនិយោសម្ដេចព្រះសង្ឃនិយោរងព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមតោសិក្ដីគ្រប់សក្ការៈនមស្ការចំពោះព្រះធិរាអនុធិរៈគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់វត្តអារាមតោសិក្ដីគ្រប់សក្ការៈចំណាត់ពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានទាំងថ្ងៃនេះគឺជាថ្ងៃ14កើតត្រូវជាថ្ងៃកោខែស្រាបឆ្នាំពុទ្ធអត្រស័កពុទ្ធសករាជ2560ត្រូវនៅថ្ងៃពុទ្ធទី17ខែសីហាគ្រិស្តសករាជ2016នៅក្នុងវេលាឱកាសថ្ងៃនេះយើងនឹងបានសិក្សានៅពុទ្ធដីកាជាបន្តទៅទីបន្តអំពីវសាទី13ណែហើយនៅក្នុងខ្សែអត្ថនឹងរហូតមកដល់ខ្សែអត្ថទី40ហើយចឹងនៅក្នុងណែអណពុទ្ធកិច្ចទាំង45ព្រះវសានៅក្នុងវសាទី13ពីទី11នេះណែហើយឥឡូវនេះចូលមកដល់វសាទី14ណែតែត្រូវនឹងខ្សែអត្ថលេខ41ទៀតដែលនៅក្នុងវសាទី14នេះគឺព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គបាននៅទ្រង់គង់ចាំវសានៅក្នុងវត្តចេតពុណ្យក្រុងសាវត្ថីទៀតណានៅក្នុងវសាទី14នេះគឺព្រះរាហុលណាព្រះរាហុលមានអាយុនឹងគ្រប់20ឆ្នាំបរិបូរណ៍នឹងក៏បានឧបសម្បទានឹងជាភិក្ខុទៅដោយណាព្រះធម្មសេនាបតីស្រីបុត្រទៅដែលជាព្រះឧបជានៅហើយថាព្រះមោគលានគឺជាព្រះកម្មវាចាទៅណានៅក្នុងវិន័យមហាវិភាំងទិនលោកបានវិនិច្ឆ័យថាអ្នកណានៅក្នុងផ្ទៃរបស់មេត្តាគ្រប់12ខែណាប្រសូតនៅក្នុងថ្ងៃបវរណាគឺតាំងពីថ្ងៃបវរណាមហាបវរណានោះរហូតទៅដល់ថ្ងៃមហាបវរណាឆ្នាំទី19នឹងគប្បីណាអង្គនោះគឺឧបសម្បទានក្នុងថ្ងៃវិរោធរំលងថ្ងៃមហាបវរណានោះគឺគាត់3នឹងជ្រាបយ៉ាងនេះទៅពេលដែលនឹងព្រះដំណៀនរាជព្រះអង្គទ្រង់គង់នៅក្នុងទីនោះក្នុងពេលដែលព្រះអង្គបានជ្រាបនៅណាធัวចាស់ខ្លារបស់ព្រះរាហុលហើយទើបព្រះដំណៀនប្រភិយបអង្គទ្រង់ណែនាំព្រះរាហុលណែឲ្យឋិតនៅក្នុងនីតិណែជាអ្នកអស់នៅអាសវៈប្រក្រៃលែងដល់ព្រះនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់
ណាចូលទៅបណ្ឌបាទនៅក្នុងនគរសាវត្ថីទៅតទៅខាងក្រៅផាត់ហើយទាំងក៏ទៅព្រះរមៀនប្រភេទជាម្ចាស់នឹងព្រះអង្គឲ្យរហូតកាន់នៅសម្ពត់ហើយណាកាន់នៅសម្ពត់អង្គុយទាំងហើយក៏យាងចូលទៅកាន់ព្រៃអន្តវ័នណាដែលនៅទីខាងត្បូងនៃក្រុងសាវត្ថីណាដើម្បីណាសម្រាប់នៅក្នុងវេលាថ្ងៃនៅក្នុងវិលវិលនោះដែរជាពពុទេវតាជាច្រើនជាប់តាមនឹងដើរទៅតាមលោកនឹងដោយដឹងថាថ្ងៃនេះព្រះសាស្តាព្រះអង្គនឹងណែនាំព្រះរាហុលឲ្យឋិតនៅក្នុងធម៌ជាទីអស់ទៅនៃអសវៈណានៅក្នុងពេលនោះគឺព្រះរមៀនប្រភេទព្រះអង្គទ្រង់សំដែងចូលលរាវលោវាទសោនៅក្នុងបេដលេខ23ហ្នឹងទៀតណាដែលពោលអំពីការមិនទៀងរបស់ខណ្ឌណានឹងការលះបង់នៅអនុស័យគឺមានអ្នកដែលជាធัวបន្ទុំវិមត់នឹងការដែលព្រះរមៀនប្រភេទនឹងព្រះអង្គទ្រង់បានលើកឡើងព្រះអង្គទ្រង់បានសំដែងទៅក្នុងតែអភិសិទ្ធនេះចោលហើយចិត្តរបស់ព្រះរាហុលនឹងក៏រួចផុតចាននៅអាសវៈធัวទាំងឡាយទាំងក៏បានតាំងនៅក្នុងអរហត្តផលព្រមហើយបដិសម្ពតិ4វិមោក8អភិញា6ទាំងហ្នឹងបដិសម្ពតិ4ហ្នឹងគឺមាននៅថានៅអត្ថបដិសម្ពតិគឺជាអ្នកស្គាល់ហើយតាមស្គាល់ផលធម្មបដិសម្ពទាជាអ្នកស្គាល់នៅផលណាគឺជាអ្នកចាក់ចាក់ធ្លុះនៅក្នុងធัวនិរុទ្ទេចាក់ធ្លុះនៅក្នុងនិរុទ្ធគឺការបែកទេពីទេភាសានិងចំណែកបដិភាណបដិសម្ពទានឹងហ្នឹងគឺបរិពោជាអ្នកបែកទេនៅក្នុងបដិភាគឺមានបញ្ញានិងអវិមោក8ហ្នឹងគឺបានដល់ការរួចចាកណាតែអនកការរូចានោះគឺបានដល់រូបជាតិ4និងការរូបជាតិ4អភិញា6ដែលមាននឹងសព្ទតោណាគឺទឹកសោតនិងអធិវិធៈតាមជាដើមទានរោទតាងដែលព្រះរហូតនឹងបានសម្រេចហើយនៅក្នុងមេនៅក្នុងផលទាំងព្រះរហូតនេះទាំងនៅក្នុងអត្ថកថានោះក៏បានសម្ដែងទៅតាកតួអំពីរសិក្ដីប្រាថ្នារបស់លោកនៅក្នុងកាលនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះធម្មតមតរៈជានៅក្នុងពេលនោះគឺណាព្រះរាហុលគឺបានតាំងនៅក្នុងអត្ថភាពថាជាស្ដេចនិកមួយឈ្មោះបាលិតៈនោះគឺនៅក្នុងពេលនោះទេវតាទាំងណាទេវតានោះក៏នឹងបាននឹងស្ដាប់នៅធัวណាបានស្ដាប់នៅធัวនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងមានទេវតាខ្លះផងក៏បានសម្រេចទៅដល់សោតាសក្តិអនាគាណាជាព្រះខៃណាត្រកនឹងផងដែរនៅក្នុងវសានេះក៏ជាវសានៃការចូលវសារបស់ភតិយវេគយភិក្ខុទាំង30រូបនឹងដែរនឹងជាអ្នកសមាទាននឹងជាអ្នកអាស្រ័យនៅក្នុងព្រៃណាជីវ័តនឹងការបណ្ឌបាទទាំងឯងជាជីវ័តទាំងកន្លងគ្នាធ្វើដំណើរមកកាន់ក្រុងសាវត្ថីដើម្បី
ដែលចូលគាល់នៃព្រះសម្មាសម្ពុទ្ធជាម្ចាស់ប៉ុន្តែនៅក្នុងវិលានោះគឺជាវិលាដែលចិត្តនឹងចូលកសាទៅហើយហ្នឹងណាចិត្តនឹងចូលកសាដល់ចឹងហើយហ្នឹងក៏ណាមិនអាចនឹងធ្វើដំណើរមកគាល់ព្រះសម្មាសម្ពុទ្ធបានហ្នឹងក៏ណានឹងគង់ចាំកសានៅឯក្រុងសាកេតដែលនៅឆ្ងាយអំពីក្រុងសាវត្ថីហ្នឹងប្រមាណ7យោជន៍ណានៅក្នុងសម័យនោះហ្នឹងគឺជាសម័យដែលភិក្ខុទាំងឡាយចូលចាំព្រះវស្សាហ្នឹងហើយភិក្ខុទាំងឡាយហ្នឹងក៏បានផ្សេងផ្សេងទៀតក៏ចូលចាំព្រះវស្សានៅក្នុងវត្តចិត្តពុណ្យនឹងនៅថ្ងៃពិខោទាំងឡាយប្រទេសផ្សេងផ្សេងទៀតនឹងតែបានមកប្រជុំគ្នានៅក្នុងវត្តចេតពុណ្យទាំងគឺផ្សេងក្រៅអំពីពិខោទាំង30រូបនេះនឹងព្រោះថាពិខោទាំង30រូបនោះលោកចូលវសានៅឯក្រុងសាកេតនៅនគរសាកេតនោះហើយចំណែកពិខោដទៃផ្សេងទៀតចាំវសានៅឯវត្តចេតពុណ្យទាំងក្រុងសាថៃទៅនៅក្នុងពេលនោះទាំងភិក្ខុទាំងឡាយណាដែលនៅក្នុងក្រុមសាវត្ថីនឹងក៏បានសន្ទនាគ្នានិយាយតាក់ទងទៅនឹងរឿងអាជីវៈរិឆានកថានឹងក៏ការលើកសម្លេងណានិយាយគ្នានឹងមាននិយាយអំពីបរិជានិយាយពីចៅនិយាយពីអាមាតកងតបរឿងភ័យរឿងចម្បាំងរឿងបាយទឹកសុពតទីដំណេកការឈើគ្រឿងក្រអូបនិងយើងពីពួកញាតិយើងពីញាតិណានិយាយអំពីនិគមជនបទនគរស្ត្រីបរិសការផឹកណាសូរានិងឬការធ្វើដំណើរតាមច្រកលហោនិងនៅកំពង់ទឹកនិងរឿងដែលស្លាប់ទៅហើយនិងរឿងតាក់ទងលោកគ្រឿងសមុទ្ររឿងសេចក្តីចម្រើនរឿងសេចក្តីវិនាសនិងរឿងមនុស្សក្លាហាននិងរឿងនៅកំពេចកំពុកផ្សេងផ្សេងតែជាតិរាជានកថាហ្នឹងក៏នឹងលើទៅដល់ព្រះរមៀនពុភិនឹងព្រះអង្គទ្រង់បានជ្រាបហើយហ្នឹងក៏ព្រះអង្គនឹងត្រាស់ថាមិនគួរសមណាអ្នកទាំងឡាយដែលជាកុលបុត្រចេញចាស់អំពីត្រកូលហើយចេញមកបួសដោយសទ្ធាហើយត្រាស់នៅកថាវត្ថុគឺជារឿងដែលមិនគួរនិយាយដូច្នេះទេនឹងទើបព្រះរមៀនពុភិព្រះអង្គទ្រង់លើកឡើងអំពីពាក្យដែលមិនដែលពាក្យដែលគួរពោលនៅតែគួរសរសើរតែសំដោះទៅក្នុងណាកថាវត្ថុទាំង10ទាំងគឺទី1មាននឹងអបច្ចកថាគឺណាដល់សេចក្តីប្រាថ្នាតិចនេះ1ទី2ព្រះអង្គសម្ដែងដឹកនាំឲ្យមានសេចក្តីសំដោះសេចក្តីត្រេកអរដោយបច្ច័យតាមមានតាមបានទី3ព្រះអង្គដឹកនាំឲ្យកើតនូវសេចក្តីស្ងប់ទី4ព្រះអង្គដឹកនាំមិនឲ្យនៅចលងចលងតែឲ្យពួកដល់គណៈទី5ព្រះរាជវិភាកព្រះអង្គទ្រង់ត្រាស់សម្ដែងដឹកនាំឲ្យប្រពន្ធនៅសេចក្តីជាយាមទី6ដឹកនាំឲ្យនៅតាមនៅក្នុងសាលទី7ដឹកនាំឲ្យមានចិត្តតាំងមាំគឺសមាធិទី8ដឹកនាំឲ្យកើតបញ្ញាទី9ដឹកនាំឲ្យកើតនៅសេចក្តីត្រេកអរនៅក្នុងការរួចចាកកលែនឹងគឺវិមុតនៅទី10នឹងគឺដឹកនាំនឹងឲ្យកើតនៅការដឹងដឹកផលល្អនិងផលនៃការលះកិលេសដែលហៅថាវិមុតតិញ្ញាណទេសនាណាដែលអញ្ចឹងនៅក្នុងរដ្ឋវត្ថុទាំង10នេះដែលព្រះទូមានពាក្យព្រះអង្គទ្រង់សម្ដែងដឹកនាំឲ្យភិក្ខុទាំងឡាយឲ្យជាអ្នករំលែងត្រេកអរ
នៅក្នុងកុសលព្រះធម៌ដែលនាំឲ្យចម្រើនតាមប្រកាយផ្លូវវិជ្ជាផ្លូវចិត្តនិងពេលដែលព្រះរាមាទុភិយព្រះអង្គទ្រង់បានត្រាស់អំពីកថាវត្ថុទាំង10នោះហើយក៏ព្រះអង្គត្រាស់អំពីសច្ចៈតសោតែពោលអំពីអ្នកដែលឆ្លាតនៅក្នុងវិរៈចិត្តទាំងទូមានអប់រំពិខុសនិងឲ្យចេះកំណត់នៅវិរៈចិត្តនឹងរបស់ខ្លួនឯងឲ្យត្រូវពិចារណាត្រួតមើលថានិវរណៈធម៌មានការបផមឆន្ទៈជាបាធ្យវិជ្ជកឆានិងថៃនមិទ្ធៈកុធិចកកចៈនិងវិជ្ជកឆាទាំង5នេះនឹងមាននៅក្នុងខ្លួនឬទេនឹងការបំមានវិខកបីជាយាមប្រាំប្រែងឲ្យមាននៅសតិនិងសម្បជាញ្ញៈនឹងលះនៅធម៌និងជាបាអកុសលទាំងអស់នោះក៏ដូចជានឹងបុគ្គលណាបុគ្គលត្រូវភ្លើងឆេះក្បាលហើយនឹងក៏នឹងប្រញាប់ប្រញាល់រុំរងរំលាត់ភ្លើងនោះចេញដល់ឆាប់រហ័សនឹងគាត់បីនឹងជាភិក្ខុអ្នកប្រពន្ធនៅសេចក្តីជាយាមនៅក្នុងកុសលធម៌នឹងដើម្បីឲ្យអស់ទៅនៃការសវៈទាំងឡាយនឹងណានៅក្នុងសម័យមួយទីនៅក្នុងនៅវត្តចិត្តពុទ្ធនឹងគឺព្រះទវិនប្រភេទជាម្ចាស់ផងបានដែលទូមានព្រៀនបតៅនឹងរឿងបុគ្គលឬអ្នកមានរាត្រីដល់ដល់ចម្រើនគឺផតទេករតិសោទៀតដល់និងវិខតវាយនឹងគឺព្រះអង្គសម្ដែងអំពីអតីតាំងនេតវាសម័យយៈនបតិកំខេអនាគតាំងយៈតិតៃតੰបហិយន្តੰអបតੰចអនាគតੰបុគ្គលមិនគប្បីអរអាឡ័យនៅខណ្ឌជាអតីតមិនគប្បីប្រាថ្នានៅខណ្ឌជាអនាគតពីព្រោះថាខណ្ឌណាដែលជាអតីតខណ្ឌនោះកន្លងហូរទៅហើយខណ្ឌណាដែលជាអនាគតគឺជាខណ្ឌដែលមិនទាន់មកដល់នឹងបច្ចុប្បន្ននៃចក្រយោធម្មន្តថាតថាវិបស្សតិអក្សង្ខិរង្គអក្សង្កប៉ង្សង្ខវិធាមនុព្រូហយេនឹងបុគ្គលណាឃើញច្បាស់នៅធัวជាបច្ចុប្បន្ននៅក្នុងទីនោះនោះបុគ្គលនោះគឺដឹងច្បាស់នៅព្រះនិព្វានមនរិសេវរសាមនឹងបានកម្រើគបីចម្រើននៅផលសមាបត្តិដែលមានព្រះនិព្វានលោកជាអារម្មណ៍រឿយរឿយអាចជាវិកិច្ចមតាពេញកោជាញាមកណាំងសុវេអ្នកហេឡូសង្ករន្តេមហាសេនេនិមជ្ឈនីអាចក្រៃជាយាមជាគ្រឿងដុតនៅកិលេសបុគ្គលត្រូវធ្វើនៅក្នុងថ្ងៃនេះឯងនឹងគបីប្រធានជារឿយរឿយអ្នកណានឹងដឹងថាសេចក្តីស្លាប់នឹងមាននៅក្នុងថ្ងៃស្អែកបានពីព្រោះថាការដែលតទល់របស់យើងចំពោះមជ្ឈរាជនឹងអត់មានទេនឹងក៏បីដឹងដោយច្រើនថាមជ្ឈរាជនឹងឯងយើងមិនអាចតទល់នឹងមជ្ឈរាជនឹងអត់មានការនៅរាំងស្ទះដោយណាមជ្ឈរាជនឹងឯងមិនរូបរិទ្ធមិនយកនោះទេទើបព្រះអង្គសម្ដែងពីថាអេវិញវិហេរមេតាមេត្តាបេនិងអហោរតតមេតន្តិតੰតੰវេភវតិកណតោតិសន្តោអាចិតខតិមុនីនៅអ្នកប្រាជ្ញាដែលស្ងប់ទុកហើយដែលហៅបុគ្គលដែលមាននៅវិហារធัวយ៉ាងនេះជាអ្នកមានជាយាមដឹកកិលេសនិងជាអ្នក
មិនជឿចអោអស់យប់នឹងថ្ងៃលោកឯងថាជាអ្នកមាននៅរាត្រីដ៏ចម្រើននឹងគឺព្រះដ៏មានពុទ្ធិអស់បានលើកឡើងអំពីនឹងបុគ្គលអ្នកមានរាត្រីដ៏ចម្រើននឹងគឺជាអ្នកដែលមិនជឿចអោទាំងយប់ទាំងថ្ងៃនឹងប្រឹងចម្រើននៅធัวដែលប្រព្រឹត្តទៅដើម្បីព្យាយាមដកកំដៅនៅកន្លែងនឹងទើបព្រះអង្គសម្ដែងថាជាអ្នកមានរាត្រីដ៏វែងនឹងមានរាត្រីដ៏វែងនឹងណែទើបព្រះដ៏មានពុទ្ធិព្រះអង្គបានសម្ដែងប៉ុណ្ណេះហើយនឹងក៏ព្រះអង្គទ្រង់លើកឡើងសម្ដែងនៅក្នុងចូលៈណែចូលៈកម្មៈទីភង្គកសោនឹងដល់សុភៈមាននុតោតីយៈបុត្រនឹងដែលចូលទៅគាត់ទូសូថាបបិទ្ធប្រកោដល់ដល់ចម្រើនអ្វីនោះជាហេតុជាបច្ច័យឲ្យពួកសត្វដែលកើតជាមនុស្សដែលមានអាយុខ្លីមានអាយុវែងមានរោមច្រើនមានរោមតិចមានពណ៌សម្បល់អាក្រក់មានពណ៌សម្បល់ល្អមានយោស័កតូចមានយោស័កធំមានត្រប់តិចមានត្រប់ច្រើនកើតនៅក្នុងត្រកូលទាបកើតនៅក្នុងប្រព័ន្ធពុះពោះនិងបុគ្គលមានបញ្ញានិងអត់បញ្ញាណាថាប្រកបជាថាទៀតឬថាបណ្ឌិតជាងគ្នាណានេះគឺណាព្រះណាអរបទរបស់តោតីណាគឺបទរបស់តោតីយព្រាមហ្នឹងគឺណាបានសាកសួរហើយដល់ណាព្រះដំណៀនប្រភេទហ្នឹងដែលតកតងអំពីណារឿងណាតកតងអំពីរឿងនៃបុគ្គលណាតែជាអ្នកមានរោគច្រើនណាជាអ្នកដែលមានរោគតែជាដើមហ្នឹងណាទូសូដល់ព្រះដំណៀនប្រភេទហ្នឹងថាថារបស់ទាំងអស់ហ្នឹងឯងបណិតជាងគ្នាឬក៏ថោកទាបជាងគ្នាណែនៅក្នុងពេលនោះដែរព្រះដ៏មានទុភិជាម្ចាស់ព្រះអង្គក៏បានណែត្រាស់ប្រកាសសម្ដែងទៅទៅកាន់សុភមាណុណែព្រះអង្គទ្រង់ត្រាស់សម្ដែងទៅកាន់សុភមាណុហ្នឹងថាមនីលសុភមាណុណែណែកម្មទាំងឡាយណែមានកម្មជារបស់ខ្លួនណែមានកម្មជាទាយទៀតណែមានកម្មជាកំណើតមានកម្មជាហៅពួងណែមានកម្មជាទីពឹងណែមានកម្មរំលែងបែងចែកនៅសត្វនឹងឲ្យមានថោកទាបនិងបណិតផ្សេងផ្សេងណែនៅបណិតផ្សេងផ្សេងនៅថ្ងៃថាកម្មវិធីយទូកម្មយោនិកម្មពន្ធុកម្មបដិសារណោយ៉ាងកម្មិកិរិសាមិកនឹងគឺព្រះអង្គសម្ដែងតែតទៅអំពីកម្មទាំងឡាយដែលជាកំណើតនិងកម្មទាំងឡាយដែលជាផលពួងនឹងនៅពេលព្រះមានពុទ្ធិព្រះអង្គទ្រង់សម្ដែងទាំងចែកទៅនៃក្តីនិងបដិបត្តិរៀនតបីនឹងណាឲ្យជាបុគ្គលដែលមានអាយុខ្លីអាយុវែងមានភោគៈច្រើនមានភោគៈតិចមានរោគច្រើនមានរោគតិចមានពណ៌សម្បុរល្អអក្រក់សខ្មៅណាញ៉ាំក៏មានសាក់តិចតូចមានសាក់តូចធំមានត្រកតិចច្រើនអីនៅក្នុងត្រកូលថាទៀតឬតាមក្នុងត្រកូលខ្ពស់ខ្ពស់មានបញ្ញានិងអត់បញ្ញាហ្នឹងក៏ព្រះដ៏មានពុទ្ធិរបស់បានសម្ដែងហាដូចនៅដល់នឹងសុភៈណាសុភៈមាននោះណាដែលនឹងបានស្ដាប់ហើយនឹងក៏នឹងជាខ្លាំងក្នុងគុណនៃព្រះរាជវិធិជាម្ចាស់នឹងក៏បាន
នៅថ្វាយបង្គំព្រះរមៀនរុភៈនិងក្រាបទូលព្រះអង្គថាបបិទ្ធព្រះអង្គនៅចម្រើនចាំអំពីថ្ងៃនេះតទៅខ្ញុំព្រះអង្គនឹងសូមដល់ព្រះសម្មាសម្ពុទ្ធដល់ព្រះធម៌ដល់ព្រះសង្ឃផងជាទីពឹងជាទីរលឹកស្មារតីជីវិតនឹងគឺចាប់តាំងអំពីថ្ងៃនេះតទៅណាគឺបានស្ដាប់ឫធម៌ដែលព្រះរមៀនរុភៈព្រះអង្គបានសម្ដែងហើយទីដល់មាននោះនឹងក៏មាននៅសេចក្ដីជ្រះថ្លាទៀតអពិតព្រះរមៀនរុភៈព្រះអង្គបានសម្ដែងនៅញ្ញាធម៌ទាំងអស់នេះបានដល់នៅណាសុភមាននោះហើយនឹងក៏ព្រះអង្គបាននិមន្តទៅនឹងបន្តទៅទៀតដល់ពេលដែលព្រះអង្គទ្រង់និមន្តទៅនៅតាមផ្លូវជាបន្តបន្តនឹងក៏បានជួបនឹងជាលោកសាវនៃព្រាមទៀតនឹងជាលោកសាវនៃព្រាមនឹងក៏បានចូលទៅក្រាបទូលដល់ព្រះសម្មាសម្ពុទ្ធនៅការឧទ្ទិសទានអោដល់អ្នកដែលស្លាប់ទៅហើយថាទាននោះនឹងសម្រាប់ដល់វិញ្ញាណតាមលោកហាត់ទាំងនោះឬទេនឹងគឺទាំងឯខ្លួនបានឧទ្ទិសហើយខ្លួនឯបានផ្សាយទៅហើយនឹងទៅដល់នៃវិញ្ញាណទាំងឡាយហ្នឹងថាទាននឹងឯងតើឧទ្ទិសទៅហើយនឹងបានដល់ឬក៏អត់នឹងគឺព្រះរាមលោកពៀអរប្រាប់ថានៅក្នុងបណ្ដាសត្វទាំងឡាយមានរូបមានសត្វតិរិឆានមានមនុស្សទេវតានិងប្រែតនឹងមានតែប្រែតមួយប្រភេទទេដែលអាចទទួលនឹងទៅទៀតបានតែពពួកយើងទៅទៅហើយនឹងទៅក្នុងអត្តភាពនៃណាប្រែតវិស័យនឹងគឺលំអែងញ៉ាំជីវិតឲ្យរស់នៅតាមទៀនដែលពពួកយើងទៅទៅឲ្យនឹងតាមអំពីលោកនេះតាមអំពីលោកនេះក៏ទៅនឹងទៅតាមសំដែងចិត្តទៅអំពីនឹងបាក់រតតតបជីវិកប្រែដែលតាមតអំពីប្រែដែលណាបុគ្គលណាដែលបុគ្គលទៅទៅឲ្យហើយនឹងប្រែនោះរបស់អនុមោទនាទទួលបានដូចជានៅក្នុងរដូវបុណ្យជុំបិណ្ឌទីនឹងនៅសល់ប្រហែលថ្ងៃជាងមួយខែទៅទីនឹងដល់ហ្នឹងណែគាត់បែបហ្នឹងក៏ទៅទៅឲ្យពពួកញាតិទាំងអស់នោះទៀតនឹងគឺបាក់ដែលតតទៅជីវិកប្រែដែលស្ថិតហើយនៅក្នុងផ្លូវនឹងបែកជា3ផ្លូវបែកជា4ចិត្តវាក្រុមឬក៏ទ្វីបទៀតទាំងឡាយខ្លះណាស់តែក៏គាត់បែកអត់ទៅទៅឲ្យពីព្រោះពពួកប្រែទាំងអស់នោះឯងមកកាត់ហើយនៃផ្ទះរបស់ខ្លួនមហាទេវតាមកកាន់ភៀក្រុមទៀតឡាយខ្លះទៀតទៀតទាំងឡាយខ្លះពីព្រោះពពួកប្រែទាំងអស់នោះឯងសម្គាល់ថាទីនោះគឺជាផ្ទះរបស់ខ្លួនណាសម្គាល់ថាជាផ្ទះរបស់ខ្លួនសម្គាល់ថាកន្លែងនោះគឺជាកន្លែងនៃសម្ណាញ់របស់ខ្លួនដែលមានបុត្រភរិយាកូនចៅប្រពន្ធឯស្រីឯងជារបស់ខ្លួនណាស់ណាទើបព្រះរមៀនពុទ្ធព្រះអង្គបានសម្ដែងតទៅអំពីនឹងពពួកសត្វនរោព្រមទាំងសត្វទាំងឡាយដែលមិនអាចទទួលនៅផលនឹងដែលញាតិទាំងឡាយក៏ទើបទៅឲ្យនឹងបាននឹងគឺទីមួយនឹងព្រមសម្ដែងតទៅអំពីនរោនឹងនរោនឹងគឺជាសត្វដែលមានកម្មនឹងជាអាហារដែលមានកម្មជាគ្រឿងនឹងឧបត្ថម្ភជីវិតនឹងទើបរស់នៅបានតទៅអំពីសន្តិរជាតែសត្វតិរិឆានឹងមានជីវិតរស់នៅដល់បាយទឹកនិងស្មៅនឹងមានសត្វគោនិងជាដាវនិងសត្វអ្នកតិរិឆានិងសត្វឆ្កែស្មៅជាដាវនឹងគឺមានអាហាររបស់គេនឹងហើយដល់មនុស្សនឹងមនុស្សនឹងគឺមានជីវិតរស់នៅដោយសារអាហារមានបាយទឹកនំចំណីត្រីសាច់និងជាដាវជាចំណីរបស់ខ្លួននៃរបស់ពួកទេវតានោះគេមានអាហារដ៏ជាទឹកនឹងគេមិនបានបរិភោគណានៅអាហារដូចជាមនុស្សនោះទេតែ
នៅទៅព្រះអង្គបាននឹងលើកឡើងតាកតអំពីរឿងពពុះប្រែនឹងថាពពុះប្រែទាំងឡាយដែលបានដែលបានប្រកាសហើយនៅក្នុងទីរស់នោះនឹងទីផ្សេងផ្សេងនឹងឯងគេនឹងគេបានប្រកាសហើយនឹងគេមិនមានការជួញដូរមិនមានការលុបទិញនឹងមិនមានការដែលនឹងជួញជំនួយនឹងផ្សេងផ្សេងតែតាកតទៅនឹងនឹងការជួញអាជីវកម្មអីដូចមនុស្សហ្នឹងគឺអត់មានទេនឹងគឺព្រះដំណិនពរព្រះអង្គបានណាលើកឡើងសំដែងហ្នឹងតែតាកតអំពីពពួកប្រែទាំងឡាយហ្នឹងដូចជាព្រះអង្គសំដែងថាពពួកសត្វទាំងឡាយណាតែណាបានទៅកើតហើយណាបានទៅកើតហើយនៅក្នុងណានៅក្នុងកំណាជាសត្វប្រែហ្នឹងណាលើកព្រះអង្គសំដែងថាអ្នកហេតតកស័យអដ្ឋិនឹងគឺការជួស្រែចំការនៅក្នុងភូមិនៃប្រែនឹងអត់មានទេនឹងអត់មានទេគោរាគេថាដើម្បីចិត្តទេគោរាកកម្មគឺការរសាគោនឹងនឹងក៏មិនមាននៅក្នុងភូមិនៃប្រែអ្នកនៃជាតាវិស័យអដ្ឋិពាណិជ្ជកម្មគឺជាការជួញដូរនឹងដែរហើយជាហេតុឲ្យបាននៅសម្បត្តិនឹងក៏មិនមាននៅក្នុងភូមិនៃប្រែហើយរាញ់ញេអ្នកកាយាកយ៉ាងណាមិនមានការលុបទិញផ្លាស់ប្ដូរដោយប្រាក់នឹងទីតោតនីតោតនីនិយាយពេលតែពេលតាកាលកតាទៅហើយណាបុគ្គលទាំងឡាយការដែលធ្វើការកិរិយាទៅកាលជាប្រែកនឹងរមែងញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅនៅក្នុងប្រែកវិស័យនោះដោយផលទៀននឹងរាញ់ញេទាំងឡាយហ្នឹងឧទ្ទិសឲ្យហើយអំពីលោកនេះនឹងគឺមានន័យថាពពុះប្រែតរបស់បានតកាលហើយនៅក្នុងកំណែនឹងជាសត្វប្រែកហ្នឹងគឺចាំតែទទួលដែលនៅផលចម្លាយឯងយិតទាំងឡាយហ្នឹងឯងឧទ្ទិសទៅឲ្យនឹងទៅព្រះអង្គសម្ដែងអំពីអុណាតេឧតកង្វុតថានយថាណឹងបវត្តិអេវមេវិតោតណឹងបេតាណឹងឧបកបតិនឹងព្រះអង្គសម្ដែងប្រៀបធៀបទៅនឹងទឹកធ្លាក់ដែលចុះអំពីទីទួលរមែងហូរទៅកាន់ទីទំនាបនឹងដូចម្ដេចមានទៀតដែលបុគ្គលឲ្យហើយអំពីលោកនេះរមែងសម្ដែងផលដល់ពពួកប្រែទាំងឡាយនោះក៏ដូចឆ្នេះដែរនឹងនេះគឺព្រះរាជានុភាពព្រះអង្គលើកឡើងអំពីការប្រកបរបរអាជីវកម្មនឹងដើម្បីឲ្យតោទិយព្រៀងអើជាដំណាំព្រៀងដែលបានស្ដាប់នឹងតេតតអំពីការឧទ្ទិសទានហើយនឹងពេលដែលជាដំណាំនេះជាដំណាំនៃព្រៀងនឹងបានទូសູ່ព្រះអង្គហើយអង្គបានសម្ដែងតេតតអំពីការមានការប្រកបអាជីវកម្មរូបដោនៅក្នុងភូមិទីប្រែហ្នឹងក៏ជាលោកសំព្រៀងនឹងបានសួរទីថាបានញាតបានញាតសាច់សាលោកហិតដែលស្លាប់ទៅហើយនឹងមិននៅក្នុងឋានៈនោះនរណានឹងបានបរិភោគណានៅក្នុងឋានៈនោះគឺបានដល់ឋិតនៅក្នុងពពួកនៃសាច់ប្រែហ្នឹងនឹងទៅព្រះអង្គណានឹងទៅព្រះអង្គត្រាស់ថានៅក្នុងសង្សារវត្តដ៏យូរលង់រមែងមានអ្នករមែងមានញាតិសាសាលោកហិតខ្លះពុខាននឹងមិនអត់ទេតែសូម្បីមិនមានដំណាសោះអ្នកឲ្យទៀននោះឯងនឹងបានទទួលផលខ្លួនឯងវិញណាសូម្បីទាយុនោះឯងនឹងបានកាន់យកកំណើតជាតម្រៃ
ក៏នឹងបានដំណែងជាដំណែងដ៏មង្គលឬថាការយកកំណើតនៃសត្វទេរឆាតដទៃក៏នឹងទទួលបានក្នុងការលើកតម្កើងណានឹងបងលើកឡើងទៀតអំពីទានហ្នឹងថាបើពពួកញាតិទាំងអស់នោះឯងមិនបានទទួលទេមិនបានអនុមោទនាលើទានទេទីនោះឯងរមែងបានដល់បុគ្គលនោះវិញនឹងហើយក៏ព្រះអង្គសម្ដែងបញ្ជាក់ឲ្យខ្ញុំដឹងថាញាតិលើក្នុងសង្សាររវត្តរមែងមិនអត់ទេនឹងរមែងត្រូវតែមាននឹងរមែងត្រូវតែមានជាមិនខានណាអញ្ចឹងពេលដែលព្រះមានប្រតិព្រះអង្គទ្រង់សម្ដែងណាដល់នឹងជាប្រសាអ្នកព្រាមប៉ុណ្ណេះហើយទីនៅក្នុងសម័យនោះក៏ណានៅក្នុងក្រុងសាវត្ថីនឹងមានកដុំពីរម្នាក់ទាំងជាអ្នកមានទ្រព្យសម្បត្តិច្រើនជាអ្នកមានចិត្តប្រាជ្ញាមន្តិលណាពលគឺសេចក្តីកំណាញ់ណានៅក្នុងថ្ងៃនោះណាជាថ្ងៃដែលកំពុងថ្វាយទៀននៅដល់សង្ឃទៀនមានប្រពន្ធជាប្រធាននឹងនៅក្នុងពេលនោះបរិជាទៀនមានព្រះបំណងដឹងជួបនៅក៏ត្រួតត្រាបញ្ជាឲ្យរាជបុរសទៅទៅជួយកដុំពីរនឹងមកទីនៅក្នុងពេលនោះទាំងកដុំពីរកំពុងអង្គាណានៅអ្នកខ្វះចំពោះវិខខសំទើបបានពោទៅនឹងរាជបុរសថាមុនទៅមុនចុះណាខ្ញុំនឹងកប់កំណត់ទ្រពនៅក្នុងគណៈនេះសិនណាទើបខ្ញុំនៅឯងទៅតាមក្រោយណាហើយនោះដល់ណែព្រះបាននឹងធ្វើវត្តកិច្ចហើយព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់សម្ដែងអំពីនិធិកੰដសូទាំង13អនុមោទនានៅក្នុងបញ្ញសម្បទានិងដល់កដុំទីនោះនឹងព្រះអង្គសម្ដែងថាបរោះរមែងកប់នៅកំណត់ទ្រត់នៅទុកនៅក្នុងដីដោយគិតថាការមានកិច្ចចាំណែការមានកិច្ចចាំបាច់កើតឡើងត្រង់នោះនឹងតែជាប្រយោជន៍ដល់យើងណាហើយក៏ដែលដកនឹងក៏ដកខ្លួនចាក់រួចទៅភ័យកន្លែងខ្លះសូម្បីជួយខ្លួនឲ្យផុតអំពីចោលភ័យខ្លះនឹងដើម្បីបណ្ដោះបំណុលខ្លះនៅក្នុងគ្រាដែលកើតនៅក្នុងទុរភ័យគឺការអត់ឃ្លានខ្លះណាកំណត់ទ្រព្យដែលកប់ហើយទុកនៅក្នុងលោកនេះក៏ដើម្បីប្រយោជន៍ដូចនេះដែរនៅតែន័យថាបុគ្គលទាំងឡាយដែលកប់កំណត់ទ្រព្យហើយនៅក្នុងផែនដីនៅក្នុងទីតំណាមួយណាលើលើផែនដីហ្នឹងដែលបានកប់ហើយនឹងគឺមានឧបមាដូចជាបុណ្យទាំងឡាយដែលបុគ្គលបានធ្វើហើយដែលបាននឹងប្រារព្ធហើយចំពោះសង្ឃកំណត់ទ្រព្យនោះឯងក៏នឹងបានជាទីពឹងដូចជាទ្រព្យដែលបុគ្គលកប់លើដីនឹងដែរនឹងតែទីតួលអំពីកំណត់ទ្រព្យនោះគឺណែការណាបើកំណត់ទ្រព្យនោះឯងបានបានការឡើងប្រកបដល់ទីគ្រប់ការបានពីព្រោះថាកំណត់ទ្រព្យនោះអាចនឹងធៀបចាក់ទីខ្លះនឹងឬក៏ការចងចាំនឹងឯងវាមានការលឹកផ្លែនឹងឬក៏ថាអ្នកទាំងឡាយចូលទៅលួចអ្នកទាំងឡាយចូលទៅលួចឬក៏ថាអ្នកទទួលមរតកនឹងមិនជាទីស្រឡាញ់នឹងក៏ជីកយកនឹងពេលឬក៏ថាខ្លួននឹងរកមិនឃើញនៅក្នុងវិលាតែអស់បន់អញ្ចឹងកំណត់ទ្រព្យនឹងក៏មិនបានប្រកបដល់បុគ្គលនោះអានឹងទៀតទៅពីកំណត់ទ្រព្យណែដែលជាកប់ទុកហើយនៅលើផែនដីនឹងដែលនឹងមិនបានជាប្រយោជន៍ដែរមិនបានសម្រេចហើយបុគ្គលអ្នកកប់ទុកនោះ
នឹងចំណែកឯកោត្រកកំណត់ត្រកគឺបុណ្យរបស់បុគ្គលណាណាជាស្ត្រីក៏ដោយនិងជាបុរសក៏ដោយដែលកោតទុកហើយនឹងដោយនៃការឲ្យទានការរក្សាសិលឬក៏ថាការសម្រួមនៃការទូមានលោកខ្លួននិងចំពោះចេតីក្តីនិងឧទ្ទិសនិងចំពោះសង្ឃក្តីចំពោះបុគ្គលក្តីចំពោះអកុសលកក្តីចំពោះមេត្តាបិតាបងប្រុសនិងបងស្រីកំណត់ទ្រព្យឲ្យឈ្មោះថាកោតទុកហើយដោយល្អណាណណាណណានឹងក៏មិនអាចគ្រប់ណែមិនអាចបំភ្លេចបានទេនឹងជារបស់ដែលជាប់នឹងតាមខ្លួនទៅបាននឹងបន្តភោគៈទាំងអស់នោះនឹងជាកំណត់ទ្រព្យដែលកោតទុកហើយដោយល្អនឹងជាកំណត់ដែលកោតត្រង់ហើយល្អរបស់បុគ្គលណែអនិច្ចមាននៅសទ្ធាហ្នឹងគឺការកោតទុកនៅក្នុងបងតែដល់ប្រសាហៅថាបញ្ញាញ្ញនិធិណែបណ្ឌិតឯងគឺរមែងឲ្យផមនឹងគ្រប់ទីកន្លែងនឹងគ្រប់ពេលវេលាទាំងអស់នឹងអត់មាននឹងកន្លងបងនៅបុគ្គលនោះទេចឹងរមែងឲ្យផលនឹងឲ្យទៅកើតជាទេវតាឲ្យទៅកើតជាមនុស្សនឹងមានវណ្ណៈល្អតម្លែងពីរសទ្រង់ត្រាយសន្តានរូបរាងភាពជាធំនឹងមានបរិវារច្រើននឹងនឹងដោយអំណាចនៃបញ្ញាធិនឹងឯងនឹងឲ្យផលនឹងឯងនឹងថ្ងៃដល់នឹងភាពជាបរិយាឬក៏ថាសម្បត្តិនឹងជារបស់មនុស្សសេចក្តីត្រេកអរនៅក្នុងទេវលោកនឹងសម្បត្តិគឺព្រះនិព្វានឯណាទាំងអត្ថមនុស្សផលនោះរមែងបានមកដល់បញ្ញាធិនឹងឯងនឹងគឺសេចក្តីប្រាថ្នាមានវិជ្ជាវិមុតតរិសម្ពតិវិមោនឹងប្រទានសាវកបារមីបច្ចេកពោឬក៏ពុទ្ធភូមិណាមួយនឹងផលនឹងឯងរមែងបានដល់បុគ្គលនោះគឺដល់សារបញ្ញានិធិនឹងឯងបុគ្គលបានកប់ទុកហើយនឹងគឺជាអ្នកបរិបោទៅដល់បុញ្ញសម្ពតិនឹងគឺប្រព្រឹត្តដើម្បីប្រយោជន៍ដល់ធម៌យ៉ាងនេះនឹងទៅបណ្ឌិតទាំងឡាយមានហើយជាអ្នកមានប្រាជ្ញាគឺរបាយសរសើរលើភាពនៃបុគ្គលអ្នកមានបំធ្វើទុកហើយណាត្រូវបានសរសើរអញ្ចឹងណាអញ្ចឹងពេលដែលព្រះរាមានប្រភេទនឹងបំបានត្រាស់ប្រកាសសម្ដែងលើធัวទីដល់នឹងកដុំ2នឹងដល់កដុំ2ម្នាក់អញ្ចឹងទៅហ្នឹងក៏កដុំ2ហ្នឹងឯងមានសេចក្តីពលគឺសទ្ធាជ្រះថ្លានៅក្នុងគុណព្រះអង្គទាំងនឹងបានដោយនៅឧបនិស្ស័យតាមខ្សែនៃធัวនឹងក៏បានតាំងនៅក្នុងអសោតាបតិផលទៅនឹងឲ្យជនជាច្រើននឹងដែលចូលទៅគល់ព្រះបាទប្រសិទ្ធិកោសលណាដែលបានចូលទៅគល់ហើយនឹងក៏នឹងព្រះបាទប្រសិទ្ធិកោសលលោកមាននៅសេចក្តីរីករាយត្រេកអរទៀតឲ្យពោសព្វសាទុការនឹងដល់ពពុះកាហបដីទាំងឡាយដែលបានចូលទៅកាន់ក្រុងសាវត្ថីហើយបានស្ដាប់ធម៌របស់ព្រះសម្ដេចមានរូបភាពនឹងមានបុគ្គលជាច្រើនតាំងនៅក្នុងអ្នកផងផ្សេងផ្សេងគ្នានឹងទៅតាមនៅឧបនិស្ស័យរៀងរៀងខ្លួននឹងគឺជាកិច្ចតែព្រះសម្ដេចមានរូបភាពជាម្ចាស់ព្រះអង្គបានត្រាស់ប្រកាសសម្ដែងហើយនៅក្នុងវស្សាទី14ណានៅក្នុងពេលវស្សាហ្នឹងគឺមិនទាន់ចេញវស្សាទេនៅថ្ងៃដល់ពេលចេញវស្សាហើយណា
ពួកភិក្ខុប្រមាណជា30រូបណាណាប្រមាណជា30រូបនឹងទៀតដែលមានបំឡងណាចង់ទៅក្រាបទូលដល់ក្រាបបង្គំគាត់ព្រះដ៏មានព្រះភិក្ខុណាមានហើយមិនបានទៅគាត់តាមបំឡងដល់រដូវជារដូវចូលវស្សាហ្នឹងក៏បានចាំវស្សានៅអនុកោសាកេតហ្នឹងណានឹងអីចឹងពេលដែលចេញហើយហ្នឹងក៏បានដែលធ្វើដំណើរទៅនឹងដល់ដំណើរទៅទៅដល់វត្តជាតិពុនហ្នឹងក៏ក្រាបបង្គំទូលដល់ព្រះដ៏មានព្រះភិក្ខុជាម្ចាស់នឹងតាមដំណើរទៀតនៅក្នុងវិលានោះដែរគឺដែលជាណាជាឱកាសដ៏ល្អនឹងជាឱកាសដ៏ល្អដែលព្រះរមៀនពុទ្ធិព្រះអង្គទ្រង់សម្ដែងថាការនឹងចិត្តចូលវស្សាណាណាការនឹងចិត្តចូលវស្សានោះភិក្ខុទាំងអស់ហ្នឹងឯងនាំគ្នាមកហើយនាំគ្នាមកហើយដើម្បីបំណងគឺគុណដល់ព្រះសម្មាសម្ពុទ្ធនឹងទើបមិនបានមកទើបមិនបានមកចឹងទៅចាំវស្សានៅក្នុងទីនោះនឹងហើយក៏ព្រះដ៏មានពុទ្ធិហ្នឹងព្រះអង្គបានដឹងអំពីនឹងឧបនិស្ស័យរបស់ពួកភិក្ខុទាំង30រូបហ្នឹងថាគង់នឹងបានសម្រេចគង់នឹងបានសម្រេចជាអរហតផលនឹងគឺនៅក្នុងខណៈដែលព្រះដ៏មានពុទ្ធិជាម្ចាស់ព្រះអង្គនឹងបានប្រមាលមើលនៅឧបនិស្ស័យនឹងបានប្រមាលមើលនៅឧបនិស្ស័យរបស់សត្វនឹងទាំងឡាយទៅក្នុងការនោះព្រះអង្គបានប្រមាលមើលនៅឧបនិស្ស័យនៅគ្រប់នៅគ្រប់ទីកន្លែងទាំងអស់នឹងព្រោះថានៅក្នុងពេលនោះមាននៅក្នុងព្រៃកបាស់នឹងនឹងតែជាចន្លោះនៃពួករូបវេលាគុំនឹងពេលានិស័យនឹងណាគឺមានពួកភិក្ខុទាំងអស់នោះនឹងដែលមាននៅក្នុងដែនមលៈដែនបាវាហ្នឹងគឺសុទ្ធតែជាអ្នកសមាទាននៅអរញ្ញទុដុងនឹងសមាទាននៅអរញ្ញទុដុងខ្លះសមាទាននៅបណ្ណបាទីកង្កទុដុងខ្លះនឹងជាអ្នកពិចារណាជាអ្នកចម្រើននៅទេវាចៃវរៈនឹងទុដុងខ្លះចំណែកឯភិក្ខុប្រមាណជា30រូបហ្នឹងតែជាបុគ្គលបាននៅសាវកបារមីណាអង្គសាវគឺបានតាំងនៅក្នុងភាពជាបុគ្គលដែលបានដល់ហើយនៃការសម្រេចមគ្គផលនឹងគឺព្រះដ៏មានពុទ្ធិព្រះអង្គបានលើកឡើងសម្ដែងនៅក្នុងក្រៅចេញវស្សាទី14ហ្នឹងឯងគឺព្រះអង្គបានសម្ដែងទៅដល់ជនជាច្រើនដែលនៅក្នុងណានៅក្នុងក្រុងសាវត្ថីហ្នឹងណាហើយបុគ្គលដែលអ្នកចម្រើននៅទូដងចម្លាយនឹងគឺគាត់បីជាអ្នកប្រព្រឹត្តប្រតិបខ្លួនជាអ្នកមាននៅជាបុគ្គលនឹងតែជាសាវចាស់សតាបុគ្គលគឺជាបុគ្គលណាដែលគេបដាបានដោយងាយស្ដាប់ទៅទៀតនឹងទូមានអ្នកដល់អ្នកដតីនៅក្នុងសោតមួយឈ្មោះថាណាជាសោតដែលទូមាននឹងទៅដល់ពុទ្ធភិក្ខុនឹងទៅដល់ពុទ្ធភិក្ខុអ្នកនឹងអ្នកសមាទានអ្នកកាន់យកនៅអរញ្ញកតុដុងនៅលើក្នុងសោតមួយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែង
តេកតននឹងភិក្ខុមួយរូបដែលមានឈ្មោះថាគោលីសាភិក្ខុគោលីសាភិក្ខុនឹងគឺជាអ្នកសមាទាននៅអរញ្ញទុដងណាហើយដល់សមាទាននៅអរញ្ញទុដងហើយនឹងចូលមកដល់ស្រុកណាចូលមកដល់ស្រុកហើយនឹងក៏មិនបានជាអ្នកស្គាល់ព្រះអាសនៈជាអ្នកមិនបានស្គាល់នៅសព្រាបចារីបុគ្គលនឹងជាបុគ្គលដែលណាមិនមាននៅសេចក្តីគោរពចំពោះព្រះធេរៈចាស់ចាស់ណានឹងអញ្ចឹងពេលដែលវិខខទាំងឡាយបានឃើញនៅអកប្បកិរិយាគឺអិរិយាបថរបស់វិខខឈ្មោះថាគោលិសាហ្នឹងនឹងក៏បានណាក៏បានពោលនឹងទៅដល់គ្នានឹងគ្នាថាណាការចម្រើននៅអរញ្ញកទុដងនឹងមិនមានប្រយោជន៍ទេពីព្រោះឃើញថាវិខខអ្នកចម្រើននៅអរញ្ញកទុដងនឹងនឹងមានចរិតចលិតបើមានចរិតមិនល្អទេនៅក្នុងពេលនោះព្រះអង្គសម្ដែងតែតកតងណាបរិបចំពោះគោលនីសាវិខខនោះណាប៉ុន្តែនៅក្នុងគណៈនោះណាគឺព្រះសារីបុត្រណានិងព្រះមោគលាននឹងបានសួរគ្នាតែគឺព្រះមោគលាននឹងបានសួរទៅដល់ព្រះសារីបុត្រថាមនីសារីបុត្រដល់ចម្រើននឹងវិខខអ្នកចម្រើននៅអរញ្ញកទុដងនឹងមានដល់តែវិខខអ្នកនៅក្នុងព្រៃឬក៏មានដល់វិខខអ្នកនៅក្នុងស្រុកដែរណាទៅព្រះសារីបុត្រឆ្លើយថាមនីអវសាមោគលានដល់ចម្រើនអរញ្ញកទុដងនេះណារមែងមានដល់វិខខអ្នកអាស្រ័យហើយនៅក្នុងព្រៃនឹងហើយក៏មិនបាច់និយាយអត់ថ្មីទៅដល់ភិក្ខុអ្នកអាស្រ័យនៅនឹងស្រុកណាគឺមានន័យថាភិក្ខុអ្នកនៅក្នុងព្រៃរក្សានៅអរញ្ញកទុដងបានភិក្ខុនៅក្នុងស្រុកនឹងក៏គប្បីចម្រើននៅអរញ្ញកទុដងនឹងបានដូចគ្នាដែរតែជាអង្គកំចាត់បងនៅរាជាតិកលិជាបុគ្គលទាំងបានរួចហើយនឹងដោយការចម្រើននៅអរញ្ញកទុដងនឹងគឺអព្ភដមានរូបភាពព្រះអង្គទ្រង់សម្ដែងលើកឡើងទៅតេកតងទៅនឹងណាបុគ្គលណាបុគ្គលដែលចម្រើននៅអរញ្ញកទុដងនឹងទៅពេលដែលព្រះដមានរូបភាពព្រះអង្គបានសម្ដែងទៅតេកតងអំពីវត្តបដិបត្តិរបស់ពុទ្ធភិក្ខុទាំងឡាយនៅក្នុងការចាំវស្សាទៅនៅក្នុងវស្សាទី13នេះក៏ហើយព្រះដំណានរូបភាពព្រះអង្គទ្រង់បានអនុញ្ញាតឲ្យពួកវិខខទាំងឡាយហ្នឹងណានឹងដែលចាំវស្សាណាគ្រប់3ខែហ្នឹងគឺបានទទួលនៅខាក្រមនិងកឋិននឹងជាអ្នកបានទទួលនៅអានិសង្ស5ផងដែរបានទទួលនៅអានិសង្ស5ផងដែរដោយណាបានចាំវស្សាគឺវស្សាទី1ហ្នឹងគឺការចូលវស្សានៅក្នុងពេលទី1នឹងទាំងថាបរិនិកាវត្តសោកនាយិកាគឺការចាំវស្សាជាដំបូងគឺចាប់ពី100ខែអាសាហ្នឹងហើយបន្ទាប់អំពីព្រះអង្គបានសម្ដែងទៅតេតោអំពីភិក្ខុតែអាចទទួលក្រាក្រមខណ្ឌបានទទួលអនិសង្ឃខណ្ឌបានរួចហើយហ្នឹងនៅក្នុងសម័យនោះព្រះរាមានរូបភាពព្រះអង្គបានធ្វើដំណើរណាជាបន្តទៅទៀតតែបានធ្វើដំណើរនឹងទៅបន្តទៅទៀតនឹងទៅកាន់ក្រុងកបិលផលណាដែនសក្កៈដែលនៅផ្នែកខាងកើតនៃដែនកោសលណានៅក្នុងពេលនោះណានៅក្នុងគ្រានោះគឺព្រះយុទ្ធទាំងព្រះយុទ្ធនឹងបានបួសហើយទាំងណា
ដែលបាននាំសំឡាញ់ណាទៅស្និទ្ធស្នាល9អ្នកទៀតណាសំឡាញ់ទៅស្និទ្ធស្នាលហ្នឹងមាន4អ្នកគឺទី1មានកវមសតិទី2ឈ្មោះប៉ុនណជីទី3វិមលៈទី4ហ្នឹងគឺសុពាហុណាដែលចូលទៅគល់ព្រះសម្មាសម្ពុទ្ធដើម្បីទទួលសូមបព្វជិឧបសម្បទានឹងពេលឲ្យពុទ្ធិខោពុទ្ធណានឹងបរោះទាំង4អ្នកហ្នឹងបានចូលទៅហើយនេះបានស្ដាប់ធម៌ហើយហ្នឹងក៏ណែព្រះមានរូបៈព្រះអង្គបានប្រទៀនណាបានប្រទៀនជាអេហិភិក្ខុឧបសម្បទាណានៅក្នុងវេលាដែលចប់នៅវធម៌ទេសនាហ្នឹងណាលោកគ្រប់រូបទាំងអស់ទាំងមានព្រះកវមបតិដ្ឋាននឹងគឺបានសម្រេចណាបានសម្រេចអរហន្តផលណាខាងក្រោយមកហ្នឹងក៏បានសោវិមុតតិសុខនៅក្នុងអញ្ញនៈវ័នដែលនៅក្នុងដែនសាកេតនោះហ្នឹងគឺទៅចម្រើននៅធម៌ហ្នឹងទីនៅក្នុងដែនសាកេតនៅក្នុងពេលនោះព្រះរមៀនពុទ្ធិទាំងព្រះអង្គក៏បានពុទ្ធដំណើរទៅមកកាន់ដែនសាកេតនឹងប្រងដោយវិខសំមួយចំនួនធំណាតែគង់នៅក្នុងនោះណាគឺគង់នៅក្នុងអញ្ញនៈវ័នវិហារដែលនឹងមានសេនាសនៈហ្នឹងមកក៏មិនគ្រប់គ្រាន់ណាសម្រាប់ភិក្ខុនឹងជាច្រើនរូបនឹងភិក្ខុទាំងអស់ហ្នឹងឯងភិក្ខុខ្លះហ្នឹងក៏នាំគ្នាតែសឹងទៅលើឆ្នេរខ្សាច់ហ្នឹងណាលើឆ្នេរខ្សាច់នៃស្ទឹងមួយឈ្មោះថាសារភូហ្នឹងនៅចិត្តវិហារហ្នឹងនៅក្នុងសម័យនោះទឹកនឹងក៏ខរដូវណាទឹកខរដូវហ្នឹងក៏បានកើតឡើងនៅក្នុងវេលាយប់ណាទឹកវិជនឡើងនៅក្នុងវេលាយប់អញ្ចឹងទៅពួកសាមណេរនឹងក៏ណានឹងស្រែកឡើងទៅហឹងអើងកងណាព្រោះតែទឹកវិជលមកហ្នឹងទៅព្រះរមៀនលោកភិក្ខុអង្គបានដឹងហេតុនឹងក៏ទ្រង់ឲ្យព្រះកវាំងបតិនឹងឯងទៅរៀបរៀងកសែទឹកនឹងព្រះធារៈហ្នឹងក៏បានទទួលពុទ្ធតម្រាស់ហើយហ្នឹងក៏បានណាទៅខាត់ទឹកហ្នឹងឲ្យឈប់ណាខាត់ទឹកហ្នឹងឲ្យឈប់ដោយកម្លាំងរិទ្ធិរបស់ខ្លួននឹងអន្លង់ទឹកហ្នឹងឯងក៏បានតាមតាំងនៅដូចជាកំពូលភ្នំណាដូចជាកំពូលភ្នំហ្នឹងហ្នឹងហើយក៏ធ្វើឲ្យភិក្ខុនិងសាមណេរទាំងឡាយទាំងដែលនៅក្នុងពេលនោះហ្នឹងឯងបានរួចផុតអំពីទឹកចំនួនដ៏ធំគឺដោយអានុភាពរបស់ព្រះកវាំងបតិថាអធិរាជហ្នឹងអញ្ចឹងទៅព្រះកវាំងបតិថាហ្នឹងក៏បាននៅសេចក្តីសរសើរនិងពោសរសើរទៅការអំពីព្រះសម្មាសម្ពុទ្ធជាម្ចាស់ទាំងនៅក្នុងថ្ងៃជាបន្តបន្តទៅទៀតហ្នឹងគឺតែព្រះសម្មាសម្ពុទ្ធព្រះអង្គបានឃើញទាំងព្រះកវាំងបតិណាបានសម្ដែងធัวទាំងនៅកណ្ដាលបរិស័ទជាច្រើនហើយក៏ទ្រង់បានសរសើរនិងប្រកាសនូវគុណរបស់ព្រះកវាំងបតិហ្នឹងដើម្បីអនុគ្រោះដល់សត្វលោកនិងព្រះអង្គប្រាថ្នាទេវតានិងមនុស្សទាំងឡាយនាំគ្នានមស្ការព្រះកវាំងបតិអ្នកហាមស្ទឹងសារភូហើយឈប់ហូរបានដោយរិទ្ធណាមិនជាប់នៅក្នុងកលេសនឹងបញ្ហាណាណាជាមហាមុនីអញ្ជាអ្នកនឹងដល់នៅច្រាំងនៃភពហើយណានឹងគឺព្រះអង្គបានសរសើរណាសរសើរទៅដល់ញ៉ឹងព្រះធរៈនឹងអញ្ចឹងដែរនៅក្នុងពេលនោះទាំងពួកជនជាច្រើនក៏បានតាំងនៅក្នុងមគ្គផលផ្សេងផ្សេងគ្នាទៅណានឹងទៅក្រោយជា
តែបន្តទៅទៀតនឹងព្រះដ៏មានពុទ្ធិនឹងព្រះអង្គបាននិមន្តទៅកាន់ក្រុងកបិលផលនឹងសនៅឯណាសកជនបត្តិទាំងនៅក្រុងព្រះដ៏មានពុទ្ធិនឹងព្រះអង្គបានទ្រង់នៅគួងនៅក្នុងនិគរធារាណានៅក្នុងពេលនោះគឺស្ដេចសាក្យៈនឹងឈ្មោះមហានាមទៀតបាននឹងយកភេសជ្ជៈនឹងបានណាយកភេសជ្ជៈនឹងទៅប្រគេនដល់ព្រះដ៏មានពុទ្ធិឲ្យក្រាបទូលថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គមានបំណងនិងបវរណាចំពោះសង្ឃដោយភេសជ្ជៈនិងបច្ច័យនឹងរហូត4ខែនឹងទើបព្រះដ៏មានពុទ្ធិនឹងព្រះអង្គបានត្រាស់នឹងទៅកាន់មហានាមថាអ្នកណាតែអ្នកនឹងបវរណាចំពោះសង្ឃដោយភេសជ្ជៈបច្ច័យនេះរហូត4ខែចប់ណាគឺព្រះអង្គអនុញ្ញាតអាចនៅក្នុងព្រះនោះមានពិខុទាំងឡាយនឹងឯងមិនបានទទួលការបវរណាក៏ដូចជាបានប្រាប់ទួលនៅសេចក្តីនោះចំពោះព្រះរមៀនប្រភេទនឹងទើបព្រះអង្គអនុញ្ញាតថាពិខុថាមនីពិខុទាំងឡាយដែលថាគាត់អនុញ្ញាតឲ្យត្រេកអរនៃការបវរណានឹង4ខែហើយបច្ច័យ4នឹង4ខែបានណានឹងទើបព្រះអង្គបានដឹងនៃសេចក្តីអញ្ចឹងទៅក៏ព្រះអង្គអនុញ្ញាតដើម្បីពុទ្ធិខុទាំងឡាយទាំងឯងដើម្បីបានជាទីនៅដល់សប្បាយនឹងមានការសប្បាយនៅក្នុងសេនាសនៈមានសប្បាយនៅក្នុងបណ្ឌបាទណាមានការសប្បាយនៅក្នុងធัวណាមានការសប្បាយនៅក្នុងចៃវរៈជាដើមណានៅក្នុងពេលនោះទាំងពិខុទាំងឡាយណាពិខុទាំងឡាយទាំងឯងណាដែលបានព្រះដ៏មានពុទ្ធិព្រះអង្គទ្រង់អនុញ្ញាតអំពីការបវរណានៅបច្ច័យទាំងឡាយចឹងទៅវិខទាំងឡាយទាំងក៏បានទៅសូមបច្ច័យទាំងនឹងបានទៅសូមបច្ច័យនឹងពីសាជ្យៈទាំងអំពីមហានាមសាជ្យៈហ្នឹងត្រឹមតែបន្តិចបន្តួចប៉ុណ្ណោះនឹងឲ្យបច្ច័យនឹងរបស់សាជ្យៈមហានាមហ្នឹងក៏សល់អាចារ្យដូចតាមចឹងណាបាទនេះថាបនរបស់នៅមហានាមហ្នឹងអត់ចេះអត់បាទនេះថាពួកវិខទាំងឡាយទៅសូមហើយហ្នឹងទ្រាប់ទាំងឡាយរបស់មហានាមចិត្តតែកើនឡើងណាបានន័យថាទៅសូមអ្នកវិខទាំងឡាយទៅសូមបែរថាទៅបិណ្ឌបាទហ្នឹងណាមហានាមដាក់ហើយហ្នឹងទ្រាប់នៅតែដែរដាក់ហើយហ្នឹងទ្រាប់នៅតែដែរគឺដើមអញ្ចឹងនឹងទើបសាធ្យមហានាមហ្នឹងមាននៅសេចក្តីសង្ស័យក៏ចូលទៅក្រាបទូលនឹងព្រះរមៀនពាក្យថាបបិទ្ធព្រះអង្គដោយចំណងខ្ញុំបាទព្រះអង្គហ្នឹងប្រហែលប្រាថ្នាបវរណានៅបច្ច័យទាំងឡាយ4ហ្នឹង4ខែចំពោះព្រះអង្គណានៅពេលជាជាក់ទាំងឡាយហ្នឹងនៅក្នុងនៅក្នុងពេលដែលព្រះរមៀនពាក្យហ្នឹងព្រះអង្គនៅគួរអាស្រ័យហើយនៅក្នុងវិគ្រោធារាមហ្នឹងហើយគឺសាក្យមហានាមហ្នឹងបាននឹងទៅសូមការអនុញ្ញាតទៅព្រះរមៀនពាក្យហ្នឹងព្រះអង្គអនុញ្ញាតចឹងនៅខាងបញ្ញាចំពោះសក្យមហានាមហ្នឹងនឹងដែលសក្យមហានាមហ្នឹងមានសេចក្តីបំណងផងប្រាថ្នាហ្នឹងនឹងបវរណានៅបច្ច័យទាំងឡាយ4ដល់ពួកភិក្ខុទាំងឡាយរហូតអស់មួយជីវិតនឹងទើបអង្គទ្រង់ខាងបញ្ញាជាបន្តទៅទៀតហើយណាក្រៅអំពីពេលនោះមកហ្នឹងព្រះរមៀនពុទ្ធិក៏ព្រះអង្គសម្ដែងនៅអបមាទៈសូត្រនឹងគឺពោលអំពីសេចក្តីមិនប្រមាទដល់ពួកភិក្ខុទាំងឡាយព្រះអង្គប្រាថ្នាអ្នកមនីវិខទាំងឡាយដើមជើងរបស់សត្វទាំងពួងត្រាច់នៅលើផែនដីឯណាដើមជើងទាំងអស់នោះរមែងរួមចុះនៅក្នុងជើងនៅក្នុងដើមនៃជើងដំរីពីព្រោះថាដើមជើងដំរីគឺជាដើមជើងដែលធំជាងបណ្ដា
ដើមជើងរបស់សត្វទាំងពួងនៅក្នុងលោកណាយ៉ាងណាមិញកុសលធម៌ណាមួយកុសលធម៌ទាំងអស់នោះរមែងប្រជុំចុះនៅក្នុងសេចក្តីមិនប្រមាណដូចនេះឯងណានេះគឺព្រះទមានពភៈព្រះអង្គទ្រង់សម្ដែងទៅទៀតទៅអំពីណាស្នាមជើងនៃបាសាសត្វទាំងឡាយនៅលើផែនដីក្តីនៅលើអាកាសក្តីនឹងឯងរមែងតូចជាងនៃស្នាមជើងតម្រៃណាតម្រៃតូចជាងនៃស្នាមជើងតម្រៃនឹងហើយណាក៏ព្រះអង្គមានសេចក្តីឧបមាទៅក្នុងពធនោះថាយ៉ាងណាមិញណាកុសលធម៌ទាំងឡាយណាដែលនៅបុគ្គលបានសន្សំដែលគាត់ដែលបុគ្គលបានចម្រើនហើយរឿយរឿយហ្នឹងរមែងប្រជុំចុះនៅក្នុងសេចក្តីមិនប្រមាថណាគឺប្រជុំចុះនៅក្នុងសេចក្តីមិនធ្វេសប្រហែសហ្នឹងអញ្ចឹងគឺព្រះអង្គសម្ដែងថាការមិនប្រមាថហ្នឹងគឺជាធម៌ឯកហ្នឹងគឺជាធម៌កំពូលនៅក្នុងលោកទាំងអបមាទោធម្មេសុនឹងបណ្ដាធម៌ទាំងឡាយរមែងប្រជុំចុះនៅក្នុងសេចក្តីមិនប្រមាថនឹងទើបព្រះអង្គសម្ដែងតទៅទៀតថានឹងរឹសរបស់គ្រឹស្ណាជាកំពូលនៃក្លិនដ៏ក្រអូបណានៅក្នុងបណ្ដាក្លិនដែលកើតហើយអំពីឫសទាំងឡាយយ៉ាងណាមិញក៏សលធាត់ទាំងឡាយណាណាមួយក៏ដូចនោះដែររមែងរួមចុះទៅក្នុងសេចក្តីមិនប្រមាទដូចគ្នានឹងចន្ទក្រហមជាកំពូលនៃក្លិនក្រអូបនឹងបណ្ដាក្លិនដែលកើតអំពីក្លិនចន្ទទាំងឡាយនៅអំពីក្លិនចន្ទដែលឈើទាំងឡាយនឹងគឺឈើក្លិនចន្ទទាំងយ៉ាងណាមិញព្រះអង្គសម្ដែងថាកុសលលធัวពួកណាមួយក៏ដូចនេះដែររមែងប្រជុំចុះនៅក្នុងសេចក្តីមិនប្រមាទណានឹងបកាមលិះជាកំពូលនៃផ្កាដែលមានក្លិនក្រអូបណានៅក្នុងបណ្ដានៃក្លិនដែលកើតអំពីផ្កាឈើទាំងឡាយយ៉ាងណាមិញកុសលលធัวណាមួយនឹងក៏ដូចនេះដែររមែងប្រជុំចុះនៅក្នុងសេចក្តីមិនប្រមាទដូចគ្នានឹងមហាសមុទ្រនឹងជាកំពូលនៃស្ទឹងទាំងឡាយនឹងសំបីស្ទឹងដ៏ធំច្រើនខ្សែគឺស្ទឹងគង្គាយមនីអចរវតីសារពូឬថាស្ទឹងមហៃនឹងសំបីតែស្ទឹងទាំងអស់នោះឯងនឹងរមែងហូរទៅកាន់មហាសមុទ្រណាយ៉ាងណាមិញក៏សល់ធัวណាមួយក៏ដូចនោះដែររមែងរួមចុះនៅក្នុងសេចក្តីមិនប្រមាទដូច្នេះបណ្ឌិតទាំងឡាយគប្បីដឹងនៅសេចក្តីនេះថាសេចក្តីមិនប្រមាទនោះគឺជាកំពូលនៃកុសលធัวកុសលធัวទាំងអស់នឹងទើបនៅក្នុងគណៈនោះដែរព្រះរមែងពុទ្ធិព្រះអង្គនឹងក៏បាននឹងសម្ដែងតទួអំពីព្រះបាទភិតិយៈមហារាជណាភិតិយៈមហារាជនឹងដែលបានមានបំណងទ្រង់នឹងស្ដាប់នៅប្រសូតណាមានបំណងស្ដាប់នៅប្រសូតហ្នឹងក៏នឹងចង់សាកល្បងទៅដាក់ផ្កាម្លិះនឹងຕົកនៅក្នុងកណ្ដាលនឹងនៃបន្ទប់មួយមួយហ្នឹងហើយក៏នាំយកការឈើក្រអូបដតី4ប្រភេទទៀតនឹងដាក់ចុះនៅក្នុងទីជុំវិញនៃផ្កាម្លិះហ្នឹងហើយក៏នឹងបានបិទទ្វារណាបិទទ្វារហើយហ្នឹងគឺចេញទៅខាងក្រៅអញ្ចឹងចេញទៅខាងក្រៅឈប់នៅខាងក្រៅមួយស្របក់នឹងបើកទ្វារនឹងដើរចូលមកក្នុងបន្ទប់វិញហ្នឹងក្លិនក្រអូបនឹងរបស់ផ្កាម្លិះហ្នឹងក៏បានប៉ះផ្ទុកនៅនាសិកៈមុនគេបានន័យថាផ្កាម្លិះហ្នឹងគឺបានតាមខ្សែក្លិនហ្នឹងឯងមកប៉ះច្រមុះរបស់
ព្រះបាទភិទិយមហារាជនឹងមុនផ្កាដតីដតីទាំងអស់នឹងគឺព្រះបាទភិទិយមហារាជនឹងទ្រង់បែរប្រភេទទៅរកព្រះមហាចេតីទាំងហើយក៏ទ្រង់ថ្វាយបង្គំនឹងព្រះចេតីព្រមទទួលថាបបិទ្ធនឹងព្រះអរហន្តសម្មាសម្ពុទ្ធដ៏ចម្រើនព្រះអង្គគឺជាអរហន្តសម្មាសម្ពុទ្ធជាម្ចាស់ត្រាស់ថាផ្កាម្លិះជាកំពូលនៃគុណធជាតិនឹងគឺទ្រង់ត្រាស់ហើយនឹងគឺព្រះអង្គសម្ដែងនឹងទើបបានដឹងនៅណានៃសេចក្តីនៃណាដែលព្រះទៅមានពភៈហ្នឹងព្រះអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងដែលតាកតងអំពីនឹងក្លិនគឺទើបព្រះបាទភិទិយៈនឹងមហារាជហ្នឹងចង់សាកល្បងមើលថានៅក្នុងបណ្ដានៃប្រការទាំង5ប្រភេទហ្នឹងមានប្រការណាអ្នកមានប្រការមលិះនឹងអ្នកនៅក្នុងកណ្ដាលនៃប្រការទាំងឡាយ4ប្រភេទទៀតហើយដល់តែនឹងដាក់នៅក្នុងណាកណ្ដាលនៃប្រការ4ប្រភេទហ្នឹងឃើញថាប្រការដែលមានក្លិនក្រអូបផ្សាយមកកាន់ច្រមុះរបស់ព្រះបាទភិទិយមហារាជមុនគេហ្នឹងគឺប្រការមលិះណាអញ្ចឹងពេលដែលញ៉ាំព្រះបាទភិទិយនឹងបានសាកល្បងចឹងទៅទើបដឹងនៅសេចក្តីពិតណាស់ទើបដឹងនៅសេចក្តីពិតដែលដូចព្រះរមៀនពភៈហ្នឹងព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងដូចនេះមែនទេអញ្ចឹងរឿងរ៉ាវដែលព្រះរមៀនពភៈព្រះអង្គទ្រង់បានត្រាស់ព្រះអង្គទ្រង់បានប្រកាសសម្ដែងចឹងតកតក្នុងវស្សាទី14នេះណាគឺមាននៃនឹងសេចក្តីនឹងដើម្បីសម្ដែងនឹងប្រពតិញក៏ដូចជាបញ្ជាក់នៅសេចក្តីច្បាស់លាស់ណានៅក្នុងពធัวមានការមិនប្រមាថជាដើមបុគ្គលដែលស្ថិតនៅក្នុងណាសេចក្តីមិនប្រមាថបុគ្គលនោះឯងរមែងតែក៏ដល់នៅសេចក្តីចម្រើននឹងពិគ្រោះថាណាបុគ្គលដែលបានសន្សំហើយនៅអបមាទធัวពោលគឺការមិនធ្វេសប្រហែសនៅក្នុងការបំពេញកុសលក្នុងការបំពេញបុណ្យនៅក្នុងការប្រកបអាជីវកម្មណាចិញ្ចឹមជីវិតផ្សេងផ្សេងនឹងឯងកាលណាបើបុគ្គលណាប្រកបហើយទៅដោយអបមាទធัวគឺអបមាទធัวនឹងឯងចម្រើននឹងជារឿយរឿយចម្រើនជាច្រើនហើយនឹងនៅក្នុងខណ្ឌសន្តាននៅក្នុងពេលណាធัวទាំងឡាយនឹងឯងរមែងប្រជុំចប់នឹងព្រះអង្គសម្ដែងថានឹងអបមាទធัวនឹងឯងគឺជាកំពូលនៃធัวនឹងគឺជាធัวឯងពីព្រោះថាអបមាទធัวនឹងឯងគឺមានតែមួយទេនៅក្នុងលោកណាអញ្ចឹងដូចជាព្រះទៅមានពៀនព្រះអង្គបានសម្ដែងទៅក្នុងវេលាដែលព្រះអង្គនៅមុននឹងបរិនិព្វានគឺទៀតនឹងបរិនិព្វាននឹងបានព្រះអង្គសម្ដែងថានឹងដែលទៅកាន់ព្រះអនុនតែនឹងហន្តតានិវេកានិភិកវេនឹងអមន្តិយានិវោនឹងវិយៈធម្មាសង្ខារាអបមាទេថៈនឹងថាសង្ខារទាំងឡាយរមែងកើតឡើងនឹងរលត់ទៅវិញជាធម្មតាដូច្នេះហើយអ្នកទាំងឡាយនឹងឯងគប្បីណាជាបុគ្គលអ្នកស្ថិតនៅក្នុងសេចក្តីមិនប្រមាទណាពីព្រោះថាសេចក្តីមិនប្រមាទនេះគឺជាវចនៈចុងក្រោយណាដែលហៅថាបច្ចំណវចនៈគឺជាហើយវចនៈចុងក្រោយបងអស់ដែលព្រះរាមាប្រភេទនឹងបានសម្ដែងហើយទៅដល់ពុទ្ធសាវកទាំងឡាយដើម្បីឲ្យពុទ្ធសាវកទាំងឡាយនឹងឯងមានការប្រុងប្រយ័ត្នមិនធ្វេសប្រហែសទាំងយប់ទាំងថ្ងៃនៅក្នុងការបំពេញ
ណែនៅក្នុងការបំពេញនៅសេចក្តីជាយាមនឹងផ្សេងផ្សេងដូចជាប្រភេទមានលោកព្រះអង្គមុននឹងបានត្រាស់ដឹងនៅនឹងអនុត្តរសម្មាសម្ពោធិញ្ញាណនេះគឺព្រះអង្គបានបំពេញនៅសេចក្តីជាយាមដោយការមិនប្រមាទនេះជាចម្បងនឹងដូច្នេះហើយនឹងទើបព្រះអង្គនឹងឯងបានសម្រេចនៅគុណធម៌និងដល់ក្រៃលែងនឹងមាននឹងមានមេផលអីជាដើមនឹងរហូតព្រះអង្គជាអគ្គបុគ្គលដ៏ប្រសើរចឹងនឹងជាអគ្គបុគ្គលដ៏ប្រសើរនៅក្នុងត្រៃភពនេះនឹងដូចជាព្រះអង្គបានសម្ដែងនឹងតែតទៅក្នុងសូត្រមួយនឹងព្រះអង្គសម្ដែងថានៅក្នុងទេវលោកមារលោកព្រហ្មលោកនិងព្រមទាំងមនុស្សរសៃដែលជាសមត្ថទេទេឬថាមនុស្សដទៃផ្សេងផ្សេងដ៏សេះក្រៃលែងនឹងជាងតថាគតណាដែលជាអ្នកត្រាស់ដឹងធម៌កម្ចាត់បង្កនៅអាសវៈនិងកម្ចាត់បង្កនៅរាគាទីកលែងអត់អស់ហើយខានសដានជាអ្នកមិនវិលត្រឡប់ត្រឡប់មកវិញនិងជាអ្នកបတ်កម្ដៅហើយជាអ្នកបហាបង្កហើយជាអ្នកសម្លាប់ហើយនៅរាគៈទោសៈមោហៈដែលជាអកុសលធម៌ស្ថិតក្នុងសដាននៃចិត្តហ្នឹងគឺព្រះអង្គបានកម្ចាត់បង្កអត់អស់ហើយអញ្ចឹងហើយគឺព្រះអង្គបានជាបុគ្គលដ៏ប្រសើរគឺព្រះអង្គប្រកបហើយនៅក្នុងសេចក្តីមិនប្រមាណនឹងគឺព្រះអង្គបានសន្សំមកដូច្នេះទៅណាអញ្ចឹងខ្ញុំប្រកាសអាត្មាភាពនៅលើកឡើងនៅក្នុងលោកសាទី14នេះមានប្រមាណប៉ុណ្ណេះទៅនឹងក៏សូមរង់ចាំនឹងស្ដាប់ក៏ដូចជាទស្សនាតទៅទៀតនៅក្នុងខ្សែអត្ថលេខ42នៅក្នុងលោកសាទី15ជាបន្តទៅទៀតសូមអនុមោទនា